សួស្តីបងប្អូនទាំងអស់គ្នាអឺបងប្អូនដែលកំពុងតត្រូវការឲ្យយឺតយកទលក់បន្តប្រភេទអាវលក្ខណៈបែបស្វែកស្វែកណាអាវស្វែកស្វែក free size ណាបង free size ប៉ុន្តែពាក់បានទាំងប្រុសទាំងស្រីអីបានមាននៅក្នុង stock ហើយមានច្រើន mode ណាមានច្រើន mode ខ្លាំងមែនតើនេះមានច្រើន mode មានទាំងដៃវែងមានទាំងដៃខ្លីហើយមានស្ទឹងតាពណ៌ប្លែកប្លែកគ្រប់ពណ៌ខ្មៅសក្រហមពណ៌ត្បែងព្រៃពណ៌កាឈូពណ៌សាច់ដូចនៅក្នុងវីដេអូនឹងអញ្ចឹងណាបងឃើញហើយនៅក្នុងនេះអីវ៉ាន់ខ្ញុំមាននៅក្នុង stock ទាំងអស់អញ្ចឹងបើសិនបងបងណាដែលកំពុងត្រូវការអាវយឺតយកលក់តត្រូវការអាវយឺតប្រភេទដូចរបស់ខ្ញុំលក់នេះប្រភេទរៀងលក្ខណៈបែបស្វែកស្វែកហៅ steel steel បងតាក់តងមកខាងខ្ញុំបានpage ខ្ញុំឈ្មោះ Trimaster បោះដុំអាវយឺត account Facebook ឈ្មោះតៃតៃ